ទោះស្នេហ៍ជាជនជាតិមេត្រីពពាន់ទៅនឹងកម្មវិធីកីឡាអន្តរជាតិមួយវិងទៀតនៅក្នុងនោះពពាន់ទៅនឹងបញ្ហា COVID-19 ធ្វើឲ្យក្រមវិស័យចិនបានដកខ្លួនចេញពីព្រឹត្តិការណ៍ Swiss Open 2022សហព័ន្ធកីឡាវីស័យពិភពលោក WWF បានបញ្ជាក់នៅថ្ងៃអังกฤษថាក្រមវិស័យរបស់ចិនបានរីកការពីការរុះឃើញករណីមានវិជ្ជមាន COVID-19 ចំនួន2-3ករណីនិងបានដកខ្លួនចេញពីការប្រកួតនៅក្នុងព្រឹត្តិការណ៍ United Swiss Open 2022 នេះបើយោងតាមសារព័ត៌មានសន្ធួរចេញផ្សាយនាថ្ងៃទី23ខែមីនាឆ្នាំ2022 BWF បានចេញសេចក្តីថ្លែងការណ៍នៅលើកកាហាត់តម្ពក់ផ្លូវការរបស់ក្លឹនថាសមាគមកីឡាវីស័យចិនបានរៀបការពិការរុខើញករណីវិជ្ជមានពី3ករណីព្រមទាំងកីឡាករមួយចំនួននៅក្នុងក្រុមបានទទួលរងរបួសផងដែរដោយបានរំពីសុខុមាលភាពនិងសុវត្ថិភាពនៃក្រុមអ្នកចូលរួមនៅក្នុងព្រឹត្តិការណ៍ ក្រមចិនក៏បានដកកីឡាករទាំងអស់របស់ខ្លួនចេញពីការប្រកួតក្នុងព្រឹត្តិការណ៍ Swiss Open ក្រុមកីឡាវីស័យចិនបានចាប់បានជាច្រើនប្រគួតលក្ខណៈអន្តរជាតិរបស់ចាប់តាំងពីព្រឹត្តិការណ៍ Chairman Open កាលពីដើមខែមីនាហើយបន្តមកបានចូលរួមនៅក្នុងព្រឹត្តិការណ៍ All England Time ទីផងយោងតាមសមាគមចិនបានបញ្ជាក់ថាកីឡាករមួយចំនួនមានរោគសញ្ញាប្រសា័យបន្ទាប់ពីចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍នានាកន្លងមក